ោយសេរីនិងដោយការទទួលខុសត្រូវលោកបាន4ម៉ោងមកនៅទៅ4យើងមក179ប្រទេសរួមទាំងកម្ពុជាបានរួមក៏នៅ lain ដែរលើកម្មវិធីណែនាំពីគោលការណ៍សកម្មភាពរបស់សន្តិសុខ ICPD ដែលបានទទួលស្គាល់សុខភាពបន្តពូជនិងការលើកកម្ពស់ស្ត្រីនិងសមភាព gender ជាសសរស្តម្ភនៃការអភិវឌ្ឍប្រកបដោយចីរភាពចាប់តាំងពីពេលនោះមកតាមរយៈការណែនាំពីកម្មវិធីសកម្មភាពរបស់សន្តិសុខ ICPDរដ្ឋាភិបាលកម្ពុជាសហការជាមួយមូលនិធិសហប្រជាជាតិសម្រាប់ប្រជាជនហៅកថា UNFPA ដែលជាភ្នាក់ងារអង្គការសហប្រជាជាតិធ្វើការទៅលើសុខភាពផ្លូវភេទនិងសុខភាពបន្តពូជនៅក្នុងប្រទេសកម្ពុជាបានប្រកាសចាត់បំពេញកិច្ចសន្យារបស់សន្និសីទ ICPD នឹងនាំមកនៅពិភពលោកមួយដែលរកការមានផ្ទៃពោះគឺដោយការប្រាថ្នាចង់បានប្រកាសសម្រាប់កូនគ្រប់ប្រកបដោយសុខភាពនិងសក្តានុពលទាំងអស់របស់រាជបុត្រត្រូវបានបំពេញអរិយាពេជ្រមកពី5ឆ្នាំមកហើយដែលកម្មវិធីសកម្មភាពរបស់សន្និសីទ ICPD បានដឹកនាំការងារសំខាន់សំខាន់របស់ប្រទេសកម្ពុជាហើយឥឡូវនេះត្រូវបានដាក់បញ្ចូលទៅក្នុងរបៀបវារៈអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030ប្រកបណាសន្និសីទ ICPD ពិតជារួមចំណែកយ៉ាងសំខាន់ដើម្បីឲ្យពួកយើងអាចសម្រេចនូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាព SDGរបស់អង្គការសហប្រជាជាតិបានក្រុមឆ្នាំ2030ដោយសារកិច្ចសន្យារបស់សន្និសីទ ICPD មិនទាន់ត្រូវបានបំពេញឡើយសម្រាប់មនុស្សរាប់លាននាក់នៅក្នុងខែវិច្ឆិកាឆ្នាំ2019កិច្ចប្រជុំកំពូលរបស់សន្និសីទ ICPD លើកទី25ត្រូវបានធ្វើឡើងនៅទីក្រុង Nairobi ប្រទេសកេនយ៉ាដើម្បីអបអរសាទរខួបកំណើត25ឆ្នាំរបស់សន្និសីទទីក្រុងហ្គាប្រទេសជាមួយគ្នានោះដែរប្រទេសកម្ពុជាក៏ដូចជាសហគមន៍អន្តរជាតិក៏បាននឹងកំពុងធ្វើការយ៉ាងសកម្មក្រៅក្នុងការសម្រេចគោលដៅអភិវឌ្ឍប្រកបដោយចីរភាព SDG តាមរយៈការបដិញ្ញាទាំងផ្សារជាថ្មីចំពោះកម្មវិធីសកម្មភាពរបស់សន្និសីទ ICPD ដើម្បីធានាឲ្យបានថាប្រទេសកម្ពុជានឹងគ្រប់លោកសម្រាប់បាននូវលទ្ធផលសម្រេចដែលមានដូចជាលោកបំបត្តិអស់នូវពលរដ្ឋភាពមេដាដែលអាចបង្កើតបានលោកបំបត្តិឲ្យអស់នូវផែនការគ្រួសារដែលមិនបានឆ្លើយតបលោកបំបត្តិឲ្យអស់នូវអំពើហិង្សាទាក់ទងនឹង gender និងការអនុវត្តប្រកបដោយគ្រោះថ្នាក់ប្រឆាំងនឹងសិទ្ធិក្រុមនិងក្រុមស្រីការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងកិច្ចប្រជុំកំពូលទីក្រុង Nairobi ត្រូវបានប្រកាសឲ្យឃើញឡើងតាមរយៈការអភិវឌ្ឍក្របខណ្ឌគោលនយោបាយទៅជាទស្សនៈជាច្រើនដើម្បីសម្រេចគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជាតាមនេះដូចជាជាទស្សនៈចតកោដំណាក់កាលទី4គោលនយោបាយជាតិប្រជាជន2016-2030គោលនយោបាយជាតិស្តីពីមនុស្សវ័យចាស់2017-2030ក្របខណ្ឌគោលនយោបាយជាតិគាំទ្រសង្គម2016-2020ទស្សនៈជាតិសម្រាប់សុខភាពបន្តពូជនិងសុខភាពផ្លូវភេទនៅស្ថិតនៅក្នុងប្រទេសកម្ពុជាឆ្នាំ2017-2023ផែនការសកម្មភាពជាតិស្តីពីការទប់ស្កាត់អំពើហិង្សាលើស្ត្រី2019-2023ផែនការកែលម្អស្តីពីសម្ភពបន្ទាន់និងការថែទាំភិរុតទើបនឹងកើត2021-2025ផែនការយុទ្ធសាស្ត្រវិស័យអប់រំ2019-2023មិនតែប៉ុណ្ណោះដើម្បីតាមដាននិងពង្រឹងការអនុវត្តកម្មវិធីសកម្មភាពនៃសន្និសីទ ICPD ប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលក្នុងក្របខណ្ឌអនុវត្តជាតិនិងគោលអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជារដ្ឋាភិបាលកម្ពុជាក្រុមការនាំប្រកបដោយគតិបណ្ឌិតដ៏ឈ្លាសវៃរបស់សម្តេចអគ្គមហាសេនាធិការលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាបានសម្រេចបង្កើតគណៈកម្មាធិការពិសេសតាមដានការអនុវត្តកម្មវិធីសកម្មភាពនៃសន្និសីទអន្តរជាតិស្តីពីប្រជាជននិងការអភិវឌ្ឍដែលហៅកថា COSOBO ឬ SCI
ICPD POA ជាមួយនឹងការប្រតិញ្ញាចិត្តយ៉ាងមុតមាំពីសំណាក់ក្រសួងស្ថាប័នពាក់ព័ន្ធអង្គការក្រៅរដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងភាគីពាក់ព័ន្ធទាំងអស់តាមរយៈគណៈកម្មាធិការពិសេសនេះពួកយើងនឹងប្រកាសឲ្យបានថាគ្រប់គ្នាត្រូវបានរាប់បញ្ចូលចា៎អរគុណច្រើនភ្ញៀវកិត្តិយសទាំងអស់ជាទីគោរពរាប់អានបន្តពីបានជ្រាបកាន់តែ